ແລະគួរមកឲ្យមើលតែអ្នកប្រកួតជាលបៈទៅជុកខ្មែងណែម៉ែមជួនអីតិចម៉ាងអឺរំខែឡើយម៉ែចិត្រវិញចង់ក្រងអានេះបុយនុយសញ្ឆាតឈុនគ្រឹងបបមាត់អីចែងវុធាតែសំតាគូទាំងជុកខ្មែងគុំប៉យជ្រុកឲ្យជុំបុតទី1ពង្កាន់ពីឡងគឺសម្រាប់គួនចៅអំហឹងអំតៃណាក់ពីឡងពីបោះញ៉ាំអំបាត់ប៉ណាត់ញ៉ាំម៉ែចន់ល្មើសរកកោរកកអំចាក់យ៉ាល់ប្រងាយ.